ប្រជាជនរបស់យើងវៃលេខកាកបងយើងចូលមកនេះនៅលើកាកប្រជាជនយើងខាងលើមានលេខកូដរបស់យើងមកយើងវៃខុសហើយខុសហើយយើងបញ្ហាផ្សេងជាអាកបាក់អញ្ចឹងបើយើងវៃដោយរបស់យើងទៅវាសួរតអាគ្នាអាខោនេមនេះឈ្មោះប្រជាជនរបស់យើងឈ្មោះលើកាកប្រជាជនយើងហ្នឹងឈ្មោះជាអង់គ្លេសអាត្រេជាអង់គ្លេសហ្នឹងមកក្រុងភ្នំពេញ